លោកពូទីនថាអ៊ុយក្រែននៅពីក្រោយភេរវកម្មនៅរុស្ស៊ីក្រៅជនសង្ស័យ4នាក់ត្រូវចោទប្រកាន់ក្រុម4នាក់កាលពីថ្ងៃអាទិត្យទី24មិនិនាត្រូវបានចោទពីបទភេរវកម្មក្នុងការវាយប្រហារសាលប្រគំតន្ត្រីនៅរដ្ឋធានីមូស្គូដែលបានសម្លាប់មនុស្សច្រើនហួសណា137នាក់ពួកគេទាំង4ត្រូវបានបញ្ជូនទៅឃុំខ្លួនក្នុងចម្ការកាត់ក្តីបន្តប៉ុន្តែចំណុចដ៏រំសើបគឺនៅត្រង់ថារុស្ស៊ីអះអាងជនសង្ស័យទាំងនេះជាប់ពាក់ព័ន្ធនឹងអ៊ុយក្រែន សក្តានៃថ្លែងការរបស់តុលាការស្រុកបាសម៉ានីនៃរដ្ឋជានីមូស្គូបាននឹងថាអ្នកទាំងបួនប្រឈមនឹងការកាត់ទោសជាប់ពន្ធនាគារអស់មួយជីវិតជំនងសស័យទាំងនោះត្រូវបានបញ្ជាឲ្យឃុំខ្លួនរហូតដល់ថ្ងៃទី22ខែឧសភាប៉ុន្តែពួកគេអាចនឹងត្រូវឃុំខ្លួននៅជាងនេះទៀតអាស្រ័យលើកាលបរិច្ឆេទនៃការកាត់ក្តីរបស់ពួកគេសក្តានៃថ្លែងការបានបន្តថាតុលាការបានបញ្ជាក់ថាចុងចោតពីរនាក់បានសារភាពកំហុសដោយម្នាក់ក្នុងចំណោមពួកគេមកពីប្រទេសតាហជីគីស្ថាន ប to ានទទួលស្គាល់កំហុសរបស់គីទាំងស្រុងក្រុមកំភ្លឹកទាំងនោះសុទ្ធតែជាជនបរទេសនេះបងយងទៅតាមការអយិងពីមន្ត្រីរុស្ស៊ីយ៉ាងហោចណាស់មានមនុស្ស11នាក់ពាក់ព័ន្ធនឹងការវាយប្រហារកាលពីយប់ថ្ងៃសុកសប្តាហ៍មុននៅឯសាលប្រគំលន្ត្រីក្រូខាស់ភាគខាងជើងនៃរដ្ឋនីមួយស្គូទោះបីជាអង្គការរដ្ឋអ៊ីស្លាមបានអះអាងទទួលខុសត្រូវចំពោះការវាយប្រហារនេះក៏ដោយក៏ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនហាក់ចឿថាអ៊ុយក្រែនជាមេខ្លងពួកភេរវករទាំងនេះ កាបិត្ឆៃសៅទី23ខែមីនីក្នុងសិក្ដីថ្លែងការជាលើកដំបូងបន្ទាប់ពីសោកនេតកម្មលោកពូទីនបានបច្ចាក់ថាពួកគេភេរវករត្រូវបានគេចាប់ខ្លួនខណៈដែលពួកគេព្យាយាមភៀសខ្លួនទៅកាន់ប្រទេសអ៊ុយក្រែនលោកបានបន្តថាយោងទៅតាមក្រុមស៊ើបអង្កេតអ៊ុយក្រែនបានរៀបចំផ្លូវទุกរូចហើយសម្រាប់ពួកនោះឆ្លងកាត់ព្រំដែនចូលក្នុងដែនដីអ៊ុយក្រែនលោកពូទីនបានចាត់ទុកសត្រូវថាជាភេរវកម្មអន្តរជាតិនិងបាននិយាយថាលោកត្រៀមខ្លួនជាស្រេច ដើម្បីធ្វើការជួយរត់ធានីណាមួយដែលចង់កំពាត់វាមេដឹកនាំរុស្ស៊ីបានអះអាងថាជំនលើមើទាំងអស់អ្នករៀបចំនិងអ្នកបានបញ្ជាឲ្យប្រព្រឹត្តបាត់អ៊ុក្រេននេះនឹងត្រូវទទួលទោសជាមិនរួចពួកគេជាអ្នកណាអ្នកណាជាអ្នកបញ្ជាពួកគេយើងនឹងកំណត់អត្តសញ្ញាណនិងដាក់ទណ្ឌកម្មអ្នកគ្រប់គ្នាដែលគាំទ្រភេរវករដែលបានរៀបចំអំពើឃោឃៅនេះការវាយប្រហារនេះប្រឆាំងនឹងរុស្ស៊ីប្រឆាំងនឹងប្រជាជនរបស់យើង ភ្នាក់ងារសន្តិសុខសហព័ន្ធរុស្ស៊ីហៅកាត់ថា FSB បានអះអាងថាក្រុមកំលំំកំភ្លើមានទំនាក់ទំនងក្នុងប្រទេសអ៊ុយក្រែនហើយត្រូវបានចាប់ខ្លួននៅជិតព្រំដែនយ៉ាងណាមិញប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelenskyy និងសហរដ្ឋអាមេរិកបានចារណចូលការលើកឡើងនេះដោយរដ្ឋនិនីកាវពាក់ព័ន្ធនឹងភេរវកម្មដ៏ប្រីបផ្សាយនេះក្នុងប្រទេសរុស្ស៊ីដងតុកជាតិត្រូវបានបន្តៀបមុខពាក្យកណ្តាលដង ជាការកាន់ទុកដល់អ្នករងគ្រោះដោយការវាយប្រហារដ៏សាហាវបំផុតក្នុងប្រវត្តិសាស្ត្រប្រទេសរុស្ស៊ីរយៈពេលពីទសវត្សចុងក្រោយប្រធានាធិបតីវ្លាឌីមៀពូទីនបានប្រកាសថ្ងៃអាទិត្យម្សិលមិញជាថ្ងៃកាន់ទុកជាតិបន្ទាប់ពីសន្តិយថានឹងដាក់ទណ្ឌកម្មអ្នកនៅពីក្រោយការវាយប្រហារ គូជម្រាបថាក្នុងភេរវករដសហាវយងខ្នងមនុស្ស137នាក់បានស្លាប់ក្នុងនោះមានកុមារ3នាក់និង182នាក់ផ្សេងទៀតបានរងរបួសមនុស្សជាង100នាក់កំពុងសម្រាប់ជាបាល់នៅមន្ទីរពេទ្យដោយខ្លះមានសភាពធ្ងន់ធ្ងរខ្សែវីដេអូបានបង្ហាញលោកពូទីនដែលមើលទៅស្រងោកស្ងាត់កំពុងអត់ទៀននៅព្រះវិហារនៃកាយដ្ឋានរបស់លោកនៅខាងក្រៅរដ្ឋធានីមូស្គូកាលពីល្ងាចថ្ងៃអាទិត្យដើម្បីគោរពដល់អ្នកដែលបានស្លាប់